ថតមុខងារតបវិញបានបិទ អនុញ្ញាតគោរពជំរាបសួរបងប្អូនប្រិយមិត្តទស្សនិកជនបាទដែលកំពុងតែតាមដានទស្សនាជាមួយនឹងការផ្សាយរបស់เพจផ្លូវការរបស់យើងខ្ញុំជាបន្តទៀតហើយបាទថ្ងៃនេះខ្ញុំសូមមកបង្ហាញទស្សនវិជ្ជាទាំងស្រុងពីបាទពីគេអដ្ឋានរបស់ខ្ញុំផ្ទាល់តែម្ដងដែលមានទីតាំងនៅផ្លូវជាតិលេខ 6A នៃអឺគម្រោងបូរីលេនវត្រាអញ្ចឹងបងប្អូនទស្សនារូបភាពមួយជុំតនេះគឺជាប្រភេទប្លង់ស៊ីខាងលើបងម៉ែបងប្អូនបាទអញ្ចឹងបងប្អូនយើងដែល មានទីតាំងនៅទីនេះផ្ទាល់បើសិនជាករណីថ្ងៃទៅមុខទៅទីទៀតបាទខាងម៉ាស្សាដៃទេពយើងខ្ញុំនឹងមានបំរើនៅសេវាកម្មនៅទីនេះផ្ទាល់តែម្ដងបាទប៉ុន្តែដល់ឡែកបច្ចុប្បន្ននេះយើងខ្ញុំមិនទាន់ដំណើរការទេដោយសារតែអឺរងចាំមួយឆ្នាំពីរឆ្នាំទៀតបាទដើម្បីឲ្យមានបងប្អូនយើងមានមានការរស់នៅកាន់តែច្រើនយើងខ្ញុំនឹងដំណើរការកាន់តែឆាប់ដើម្បីបំពេញនៅសេចក្តីតម្រូវការជូនទៅដល់បងប្អូនពុកម៉ែបងប្រជាប្រដ្ឋរបស់យើងផងដែរបាទ បច្ចុប្បន្ននេះទីតាំងម៉ាស្សាយើងបាទនៅខេត្តកំពតណាបងប្អូនណានៅម្ដុំផ្លូវត្រពាំងផលិតនៃផ្លូវត្រពាំងផលិតនៃការ៉ាអូខេមលោកប្រស័យបងប្អូនយើងអាចទំនាក់ទំនងបានបើសិនជាចង់សួរនៅព័ត៌មានបន្ថែមឬក៏បងប្អូនយើងមានអាការៈចុកថ្លោះក្រិចស្ពឹកស្រពន់ stress គេងមិនលក់ឈឺក្បាលវិលមុខអីហ្នឹងពុកម៉ែបងប្អូនយើងអាចទំនាក់ទំនងមកខ្ញុំមកលេខទូរស័ព្ទ070ឬក៏078លេខខាងចុង97 32និង98បាទ អរគុណពុកម៉ែបងប្អូនរបស់យើងបាទឥឡូវនេះជាបងបង្ហាញទស្សនភាពនៃខាងលើបាទអញ្ចឹងគម្រោងទាំងមូលគឺស្ងាត់មែនតើបងប្អូនណាបាទអរគុណគ្រប់ជំរាបលាបងប្អូនតាមនៅសិនជួបគ្នានៅថ្ងៃស្អែកឬក៏វីដេអូក្រោយៗជាបន្តទៀតបាទសូមអរគុណ។